រឿងការកើតឡើងនៃនាងយក្ខិនីសេចក្តីខាងដើមព្រះសាស្តាកាលគង់នៅក្នុងវត្តចេតពុនទ្រង់ប្រារព្ធស្ត្រីអាម្នាក់ត្រាស់ព្រះធម្មទេសនានេះថានហិវេរេនវេរានិជាដើមមេដារកភរិយាយបុត្របានឮមកថាបុត្រកុដុម្ពីម្នាក់កាលបិតាធ្វើមរណកាលទៅហើយធ្វើនៅកិច្ចការងារទាំងពួងទាំងការងារស្រែទាំងការងារផ្ទះដោយខ្លួនឯងហើយបដិបត្តិមេត្តាដោយគោរពថ្ងៃមួយស្ត្រីដែលជាមេដាបានប្រាប់បុត្រនោះថាណែកូនម៉ែនឹងនាំនាងកុមារិកាមកឲ្យឯងហើយណាបុត្រម៉ែកុំនិយាយអានេះឡើយខ្ញុំនឹងប្រណិបត្តិម៉ែរហូតអស់មួយជីវិតមេដាហើយបាកូនឯងតែម្នាក់ធ្វើនៅការងារស្រែផងកិច្ចការងារផ្ទះផងព្រោះហេតុនោះម៉ែមិនសប្បាយចិត្តឡើយម៉ែនឹងនាំនាងកុមារិកាមកឲ្យឯងបុត្រនោះបានហាមមេដាអស់ច្រើនដងប៉ុន្តែស្ត្រីដែលជាម្ដាយនោះមិនយល់ព្រមក៏នៅស្ងៀមមេដានោះចេញអំពីផ្ទះទៅកាន់ត្រកូលមួយគ្រានោះបុត្រសួរមេដាថាម៉ែទៅកាន់ត្រកូលណាកាលមេដាប្រាប់ថាម៉ែនឹងទៅកាន់ត្រកូលឈ្មោះឯណោះដូច្នេះហើយក៏ហាមមិនឲ្យទៅកាន់ត្រកូលនោះហើយប្រាប់មេដាឲ្យទៅកាន់ត្រកូលដែលខ្លួនពេញចិត្តមេដាបានទៅកាន់ត្រកូលនោះដណ្ដឹងនាងកុមារិកាក្នុងត្រកូលនោះហើយកំណត់ថ្ងៃអវិហវិវាហៈនាំនាងកុមារិកានោះមកកាន់ផ្ទះរបស់ខ្លួននាងកុមារិកានោះជាស្ត្រីមានពូជត្រូវកម្មសម្លាប់ហើយគឺជាស្ត្រីអាគ្រានោះស្ត្រីដែលជាមេដាបាននិយាយទៅកាន់បុត្រថាហើយបាកូនឯងឲ្យម៉ែនាំនាងកុមារិកាមកតាមការពេញចិត្តរបស់កូនឯងហើយឥឡូវនេះនាងកុមារិកានោះជាស្ត្រីអាក៏ធម្មតាត្រកូលដែលមិនមានបុត្ររមែងដាច់សូន្យប្រពៃណីរមែងមិនជាប់តទៅព្រោះហេតុនោះម៉ែនឹងនាំនាងកុមារិកាដតីឲ្យកូនឯងបុត្រនោះក៏ពោលហាមថាកំឡាយម៉ែដូច្នេះហើយក៏បានពោលយ៉ាងនោះរឿយរឿយស្ត្រីអាបានឮពាក្យនោះក៏គិតថាធម្មតាបុត្ររមែងមិនអាចហាមឃាត់ពាក្យមេដាបិតាបានឥឡូវនេះម្ដាយក្មេករបស់អញគិតនាំស្ត្រីដតីដែលមិនមែនជាស្ត្រីអាមកហើយនឹងប្រើយើងដូចជាទាស័យបើដូច្នោះយើងគួរតែនាំនាងកុមារិកាម្នាក់មកដោយខ្លួនឯងដូច្នេះហើយទៅទៅកាន់ត្រកូលមួយសុំនាងកុមារិកាមកដើម្បីប្រយោជន៍ដល់បុរសជាស្វាមីរបស់ខ្លួនត្រូវពួកជនក្នុងត្រកូលនោះហាមថានាងកុំនិយាយដូច្នោះឡើយដូច្នេះហើយក៏អង្វរថាខ្ញុំជាស្រីអាត្រកូលដែលមិនមានបុត្ររមែងវិនាសបុត្រីរបស់លោកបានបុត្រហើយនឹងបានជាម្ចាស់នៃទ្រព្យសម្បត្តិសូមលោកមេត្តាលើកបុត្រីនោះឲ្យដល់ស្វាមីរបស់ខ្ញុំចុះដូច្នេះហើយញ៉ាំងត្រកូលនោះឲ្យយល់ព្រមហើយក៏នាំមកឲ្យធ្វើភរិយារបស់ស្វាមីខ្លួនក្រោយមកស្រីអានោះមានការត្រេះរិះថាបើនាងមានបុត្រឬបុត្រីសោតនឹងបានជាម្ចាស់នៃទ្រព្យសម្បត្តិតែម្នាក់ឯងដូច្នេះយើងគួរតែធ្វើយ៉ាងណាកុំឲ្យនាងមានទារកប្រពន្ធដើមផ្សំថ្នាំទម្លាយគល់ប្រពន្ធចុងគ្រានោះស្រីអាក៏និយាយនឹងនាងថាគួរតាំងឡើងក្នុងផ្ទៃរបស់នាងកាលណាសូមនាងប្រាប់ខ្ញុំក្នុងកាលនោះនាងនោះទទួលថាចាកាលគួរតាំងឡើងហើយនាងក៏បានប្រាប់ដល់ស្ត្រីអានោះចំណែកស្រីអានោះឲ្យបបរនិងបាយដល់នាងនោះជានិច្ចខាងក្រោយមកបានយកថ្នាំសម្រាប់ធ្វើគោះឲ្យធ្លាក់លាយនឹងអាហារឲ្យដល់នាងនោះគោះក៏ធ្លាក់រលូតកូនកាលគោះតាំងឡើងលើកទី2នាងក៏បានប្រាប់ស្រីអានោះទៀតសម្បីស្រីអានោះក៏បានធ្វើគោះឲ្យធ្លាក់ដោយអបាយយ៉ាងនោះឯងទៀតគ្រានោះពួកស្ត្រីដែលស្និទ្ធស្នាលនឹងគ្នាបានសួរនាងនោះថាស្ត្រីរោមស្វាមីបានធ្វើនៅសេចក្តីអន្តរាយដល់នាងខ្លះឬទេនាងក៏ប្រាប់រឿងនោះដល់ស្ត្រីទៅនោះត្រូវស្ត្រីទៅនោះពោលថាស្ត្រីអន្តពាលហេតុដូចម្ដេចទើបនាងធ្វើយ៉ាងនោះតើស្រីអានេះបានផ្សំថ្នាំសម្រាប់ធ្វើគោឲ្យធ្លាក់ដល់នាងព្រោះខ្លាចនាងបានជាធំព្រោះដូច្នោះទើបគោរបស់នាងធ្លាក់នាងបានដឹងសេចក្តីនោះហើយក្នុងគ្រាទី3នាងមិនបានប្រាប់ខាងក្រោយមកស្រីអាឃើញផ្ទៃរបស់នាងនោះហើយក៏សួរថាហេតុដូចម្ដេចទើបនាងមិនប្រាប់ការដែលនាងមានគោដល់ខ្ញុំនាងនោះពោលថានាងនាំខ្ញុំមកហើយធ្វើគោឲ្យធ្លាក់ដល់ទៅ2ដងហើយខ្ញុំនឹងប្រាប់ដល់នាងធ្វើអ្វី ទើបគិតថាឥឡូវនេះយើងវិនាសហើយរងចាំមើលការធ្វេសប្រហែសរបស់នាងកុមារិកានោះកាលគួរចាស់ពេញលេញហើយទើបបានឱកាសបានផ្សំថ្នាំឲ្យហើយគួរមិនធ្លាក់ព្រោះចាស់ខែទើបដេកទៅតឹងទ្វាវេទនាដ៏ខ្លាំងក្លាកើតឡើងនាងក៏ស្លាប់ទៅមុននឹងស្លាប់នាងបានតាំងសេចក្តីប្រាថ្នាថាយើងត្រូវនាងនេះធ្វើឲ្យវិនាសហើយវាបាននាំយើងមកធ្វើទារករបស់យើងឲ្យវិនាសដល់3នាក់ហើយឥឡូវនេះយើងក៏វិនាសទៀតយើងចកតិជាអត្តភាពនេះហើយសូមឲ្យបានជាយក្ខិនីដើម្បីទំពាស៊ីទារករបស់វាដូច្នេះហើយស្លាប់ទៅកើតជាឆ្មាក្នុងផ្ទះនោះឯងចំណែកស្វាមីចាប់ស្ត្រីអានោះហើយពោលថានឹងឯងបានធ្វើត្រកូលរបស់យើងឲ្យដាច់សូន្យដូច្នេះហើយវាយដោយអវយវៈទាំងឡាយមានដុំដៃនិងជង្គង់ជាដើមឲ្យមានរបួសធ្ងន់ស្ត្រីអានោះស្លាប់ព្រោះការវាយនោះឯងហើយបានកើតជាមេមន់ក្នុងផ្ទះនោះដែរផ្លាស់ប្ដូរប្រហារគ្នាម្នាក់មួយជាតិដោយអំណាចនៃការចងពៀចំណេការមិនយូរប៉ុន្មានមេមន់បានធ្លាក់ពងច្រើនច្រើនពងមេឆ្មាមកស៊ីពងមន់តនោះអស់សម្បីលើកទី2លើកទី3វាក៏ស៊ីអស់ដែរកាលចិត្តនឹងងាប់មេមន់នោះបានធ្វើសេចក្តីប្រាថ្នាថាវាស៊ីពងរបស់យើងអស់3ដងហើយឥឡូវនេះវាបានស៊ីទាំងខ្លួនយើងទៀតក្រោយអំពីងាប់ទៅសូមឲ្យយើងបានទំពាស៊ីវានិងកូនរបស់វាដូច្នេះហើយងាប់អំពីមេមន់នោះហើយកើតជាមេខ្លាដំបងចំណែកមេឆ្មាបានមកកើតជាមេមរឹកក្នុងវេលាមេមរឹកនោះកើតកូនមេខ្លាដំបងក៏បានមកស៊ីកូនមរឹកទាំងឡាយអស់ដល់3ដងកាលចិត្តនឹងស្លាប់មេមរឹកបានធ្វើសេចក្តីប្រាថ្នាថាពួកកូនរបស់យើងត្រូវមេខ្លាដំបងនេះស៊ីអស់ដល់3ដងហើយឥឡូវនេះវាស៊ីទាំងខ្លួនយើងផងយើងចតិចាអត្តភាពនេះហើយក៏បីបានស៊ីវានឹងកូនរបស់វាចុះដូច្នេះហើយស្លាប់ទៅកើតជានាងយក្ខិនីចំណែកមេខ្លាដំបងចតិចាអត្តភាពនោះហើយបានកើតជាកុលធីតាក្នុងក្រុងសាវត្ថីនាងមានវ័យចម្រើនហើយបានទៅកាន់ត្រកូលស្វាមីក្នុងស្រុកក្បែរទ្វារក្រុងក្នុងកាលខាងក្រោយមកនាងបានប្រសូតបុត្រម្នាក់នាងយក្ខិនីក្លែងខ្លួនជាស្ត្រីសម្លាញ់ដែលជាទីស្រឡាញ់របស់នាងកុលធីតានោះមកហើយសួរថាស្ត្រីជាសម្លាញ់របស់ខ្ញុំនៅទីណាពួកអ្នកស្រុកបានប្រាប់ថានាងប្រសូតបុត្រនៅខាងក្នុងបន្ទប់នាងយក្ខិនីស្ដាប់ពាក្យនោះហើយពោលថាសម្លាញ់របស់ខ្ញុំប្រសូតបុត្រប្រុសឬស្រីខ្ញុំសុំមើលក្មេងនោះបន្តិចពោលដូច្នេះហើយចូលទៅធ្វើអាការដូចជាមើលចាប់ទារកស៊ីហើយក៏ចេញទៅសម្បីក្នុងគ្រាទី2ក៏ស៊ីទៀតក្នុងគ្រាទី3នាងកុលធីតាមានគួរចាស់ហើយក៏ហៅស្វាមីមកប្រាប់ថាបបិទ្ធនាយនាងយក្ខិនីម្នាក់ស៊ីបុត្ររបស់ខ្ញុំក្នុងទីនេះអស់2នាក់ហើយឥឡូវនេះខ្ញុំនឹងទៅកាន់ផ្ទះនៃត្រកូលរបស់ខ្ញុំប្រសូតបុត្រដូច្នេះហើយក៏នាំគ្នាទៅកាន់ផ្ទះនៃត្រកូលប្រសូតបុត្រក្នុងទីនោះក្នុងការនោះយក្ខិនីនោះដល់វេនជញ្ជូនទឹកព្រោះថានាងយក្ខិនីទាំងឡាយត្រូវដងទឹកអំពីស្រះឈ្មោះអនោតៈទូលលើក្បាលដើរមកដើម្បីស្ដេចវេស្សវន្តតាមវេនដោយកន្លងទៅ4ខែខ្លះ5ខែខ្លះទៅផុតអំពីវេននាងយក្ខិនីដតីមានការលំបាកហើយដល់ការអស់ជីវិតខ្លះក៏មានចំណែកនាងយក្ខិនីនោះលុះផុតអំពីវេនជញ្ជូនទឹកហើយក៏ប្រញាប់ទៅកាន់ផ្ទះនោះសួរថាស្ត្រីដែលជាសម្លាញ់របស់ខ្ញុំនៅទីណាពួកអ្នកស្រុកប្រាប់ថានាងនឹងជួបស្ត្រីនោះអំពីទីណាបាននាងយក្ខិនីម្នាក់ស៊ីទារករបស់នាងដែលប្រសូតក្នុងទីនេះព្រោះដូច្នោះទើបនាងទៅកាន់ផ្ទះនៃត្រកូលនាងយក្ខិនីនោះគិតថានាងទៅកាន់ទីណាណាក៏ដោយក៏មិនរួចផុតអំពីយើងបានដែរដូច្នេះហើយដោយកម្លាំងនៃពៀធ្វើឲ្យនាងរត់សម្ដៅទៅកាន់ក្រុងដោយសេចក្តីព្យាយាមចំណែកនាងកុលធីតាក្នុងថ្ងៃដែលដាក់ឈ្មោះឲ្យទារកនោះនាងក៏បានងូតទឹកឲ្យបុត្រហើយដាក់ឈ្មោះឲ្យរួចរាល់ហើយក៏ពោលនឹងស្វាមីថាបបិទ្ធនាយឥឡូវនេះយើងនាំគ្នាទៅកាន់ផ្ទះរបស់យើងវិញចុះបីបុត្រធ្វើដំណើរទៅជាមួយស្វាមីតាមផ្លូវប្រគល់បុត្រឲ្យដល់បុរសដែលជាស្វាមីហើយចុះងូតទឹកស្រះបោកករណីក្បែរវត្តហើយឡើងមកទទួលយកបុត្រការស្វាមីកំពុងងូតទឹកឈរបំបៅដោះបុត្រលុះក៏លេចឃើញនាងយក្ខិនីមកចាំបានក៏ស្រែកដោយសម្លេងខ្លាំងខ្លាំងថាបបិទ្ធនាយប្រញាប់ឡើងប្រញាប់ឡើងយក្ខិនីមកដល់ហើយដូច្នេះហើយមិនអាចឈររងចាំរហូតដល់ស្វាមីនោះមកបាន ក៏រត់សំដៅទៅកាន់វិហារពៀមិនរងាប់ដោយការចងពៀពៀតែរងាប់បានដោយការមិនចងពៀក្នុងសម័យនោះព្រះសាសនាកំពុងតែសម្ដែងធัวនៅកណ្ដាលបរិស័ទនាងកុលធីតានោះរត់ទៅដល់ហើយឲ្យបុត្រដេកលើខ្នងព្រះបាទរបស់ព្រះតថាគតហើយក្រាបទូលថាបុត្រនេះខ្ញុំព្រះអង្គថ្វាយចំពោះព្រះអង្គហើយសូមព្រះអង្គប្រទានជីវិតដល់បុត្ររបស់ខ្ញុំព្រះអង្គចុះសុមនទេពដែលអាស្រ័យឯកដល់ខ្លងទ្វារមិនព្រមឲ្យយក្ខិនីចូលទៅខាងក្នុងព្រះសាសនាត្រាស់ហៅព្រះអានន្ទមកហើយត្រាស់ថាមនាលអានន្ទអ្នកចូលទៅហៅយក្ខិនីនោះមកព្រះថេរៈហៅនាងយក្ខិនីនោះមកហើយនាងកុលធីតាក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើននាងយក្ខិនីមកហើយព្រះសាសនាត្រាស់ថានាងយក្ខិនីចូលមកចុះនាងកុំស្រែកឡើយដូច្នេះហើយបានត្រាស់ទៅកាន់នាងយក្ខិនីដែលមកឈរនៅទីនោះថាព្រោះហេតុអ្វីទើបនាងធ្វើយ៉ាងនេះប្រសិនបើពួកនាងមិនមកកាន់សំណាក់ព្រះពុទ្ធប្រកបដូចជាតថាគតទេពៀរបស់ពួកនាងនឹងបានជាកម្មតាំងនៅអស់កាប់ដោយពៀរបស់ពស់និងស្កាខ្លាឃ្មុំនឹងដឹងពងរក្អែកនឹងមេមព្រោះហេតុអ្វីទើបពួកនាងចង់ពៀគ្នាអញ្ចឹងព្រោះពៀរងាប់បានដោយការមិនចង់ពៀមិនមែនរងាប់បានដោយពៀទេដូច្នេះហើយបានត្រាស់ប្រគាថានេះថានហិវេរេនវេរានិសមន្តៃធៈកទាចនំអវេរេនៈចសមន្តិអេសៈធម្មោសនន្តណោពិតមែនតាំងពីកាលណាមកក្នុងលោកនេះពៀទាំងឡាយរមែងមិនស្ងប់រងាប់ដោយការចងពៀឡើយពៀទាំងឡាយតែងស្ងប់រងាប់ដោយការមិនចងពៀធម៌នេះមានយូរយារណាស់មកហើយអធិប្បាយគាថាបណ្ដាបទទាំងនោះផុតថានហិវេរេនៈជាដើមសេចក្តីថាឧបមាថាបុគ្គលលាងនទីដែលប្រឡាក់ដោយរបស់មិនស្អាតមានទឹកមាត់និងសម្បោរជាដើមដោយរបស់មិនស្អាតទាំងនោះរមែងមិនអាចធ្វើទីនោះឲ្យស្អាតបរិសុទ្ធបាត់ក្លិនស្អុយបានឡើយដោយពិតទីនោះត្រឡប់ជាទីមិនស្អាតនិងមានក្លិនស្អុយក្រៃលែងជាងដើមយ៉ាងណាមិញបុគ្គលកាលជេរតបុគ្គលដែលជេរប្រហារតបុគ្គលដែលប្រហាររមែងមិនអាចញ៉ាំងពីឲ្យស្ងប់បានឡើយដោយពិតគេឈ្មោះថាធ្វើពៀនោះឯងឲ្យក្រៃលែងឡើងក្រៃលែងឡើងដូច្នោះសម័យក្នុងកាលណាណាដែលឈ្មោះថាពៀទាំងឡាយរមែងមិនស្ងប់រងាប់បានដោយការចងពៀដោយពិតឈ្មោះថារមែងចម្រើនតែម្យ៉ាងដោយប្រការដូច្នេះពីបទថាអវេរេនចសមន្តិសេចក្តីថាឧបមាថារបស់មិនស្អាតមានទឹកមាត់ជាដើមនោះដែលបុគ្គលលាងដោយទឹកថ្លារមែងស្អាតបរិសុទ្ធបានទីនោះរមែងជាទីស្អាតមិនមានក្លិនស្អុយយ៉ាងណាមិញពៀទាំងឡាយរមែងរងាប់គឺរមែងស្ងប់បានដល់រមែងដល់ការមិនមានដោយការមិនមានពៀគឺដោយទឹកគឺខន្តីនិងមេត្តាដោយការធ្វើទុកក្នុងចិត្តដោយឧបាយដ៏ប្រពៃនិងដោយការពិចារណាដូច្នោះបាទប្រគាថាថាអេសៈធម្មោសនន្តណោសេចក្តីថាធម៌នេះគឺការស្ងប់រងាប់ពៀដោយការមិនចងពៀជារបស់ចាស់គឺជាមេត្តានៃព្រះពុទ្ធព្រះបច្ចេកពុទ្ធនិងព្រះខៃណាស្របទាំងឡាយដែលលោកធ្វើដំណើរទៅហើយគ្រប់ព្រះអង្គក្នុងកាលចប់ប្រគាថានាងយក្ខិនីនោះតាំងនៅក្នុងសោតាបតិផលទេសនាបានជាកថាមានប្រយោជន៍សម្រាប់ដល់បរិស័ទដែលមកប្រជុំគ្នាក្នុងទីនោះនាងយក្ខិនីដឹងភ្លៀងច្រើនភ្លៀងតិចព្រះសាស្តាបានត្រាស់ទៅកាន់ស្ត្រីនោះថានាងចូលប្រគល់បុត្ររបស់នាងដល់នាងយក្ខិនីចុះស្ត្រីបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គខ្លាចព្រះសាស្តានាងកុំខ្លាចឡើយអន្តរាយរមែងមិនមានដល់នាងព្រោះអាស្រ័យនាងយក្ខិនីនេះឡើយនាងបានឲ្យបុត្រដល់យក្ខិនីនោះហើយនាងយក្ខិនីនោះក៏ទទួលទារកនោះមកអោបថាបហើយប្រគល់ជូននាងកុលធីតាវិញហើយក៏ផ្ដើមយំគ្រានោះព្រះសាស្តាត្រាស់សួរនាងយក្ខិនីនោះថាហេតុដូចម្តេចបានជានាងយំនាងយក្ខិនីនោះក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើនពីមុនខ្ញុំព្រះអង្គចិញ្ចឹមជីវិតដោយមិនជ្រើសរើសផ្លូវក៏នៅតែមិនបានអាហារពេញផ្ទៃឥឡូវនេះខ្ញុំព្រះអង្គនឹងចិញ្ចឹមជីវិតបានយ៉ាងដូចម្តេចគ្រានោះព្រះសាស្តាទ្រង់លួងលោមនាងយក្ខិនីនោះថានាងកុំព្រួយឡើយដូច្នេះហើយត្រាស់ទៅកាន់នាងកុលធីតាថានាងចូលនាំនាងយក្ខិនីទៅនៅក្នុងផ្ទះរបស់នាងហើយជើផ្គត់ផ្គង់ដោយបបរនិងបាយដ៏ថ្មីថ្មោងទាំងឡាយចុះស្ត្រីនោះនាំនាងយក្ខិនីទៅហើយឲ្យសម្រាកនៅក្នុងរោងត្បាល់ បានផ្គត់ផ្គង់ដោយបបរនិងបាយថ្មីថ្មោងទាំងឡាយក្នុងវេលាបុកស្រូវអង្រែប្រកាសដល់នាងយក្ខិនីនោះដោយប្រហាសិរសាទើបនាងហៅនាងកុលធីតាដែលជាសម្លាញ់មកហើយនិយាយថាខ្ញុំមិនអាចនៅទីនេះបានសូមនាងចូលឲ្យខ្ញុំស្នាក់នៅក្នុងទីដទៃចុះនាងកុលធីតាក៏ឲ្យស្នាក់នៅក្នុងទីទាំងនេះគឺក្នុងរោងអង្រែក្បែរពាងទឹកក្បែរចង្ក្រានក្រោមសំយាផ្ទះលើគំនរសម្រាមក្បែរទ្វារស្រុកនាងក៏ពោលថាក្នុងរោងអង្រែអង្រែរមែងប្រកាសដូចជាប្រហាសិរិសាខ្ញុំក្បែរពាងទឹកពួកក្មេងរមែងចាក់ទឹកដែលសេះសល់ទឹកក្បែរពាងទឹកក្បែរចង្ក្រាននេះហ្វូងសំណករមែងមកដេកក្រោមសំយាផ្ទះពួកក្មេងរមែងធ្វើនៅវត្ថុមិនស្អាតក្បែរគំនរសម្រាមជនទាំងឡាយរមែងចាក់សម្រាមក្បែរខ្លោងទ្វារក្មេងអ្នកស្រុករមែងលេងល្បែងខ្នាច់ដូច្នេះហើយបានហាមទីទាំងពួងនោះគ្រានោះនាងកុលធីតាក៏ឲ្យនាងយក្ខិនីនោះសម្រាកនៅក្នុងទីដ៏ស្ងាត់ខាងក្រៅស្រុកហើយនាំភោជនមានបបរនិងបាយជាដើមដល់ថ្មីថ្មោងទៅដើម្បីផ្គត់ផ្គង់នាងយក្ខិនីក្នុងទីនោះនាងយក្ខិនីនោះគិតយ៉ាងនេះថាឥឡូវនេះស្ត្រីជាសម្លាញ់របស់យើងមានឧបការៈដល់យើងច្រើនយើងគួរតែធ្វើអ្វីមួយដើម្បីតបស្នងសងគុណនាងដូច្នេះហើយបានប្រាប់ស្ត្រីដែលជាសម្លាញ់នោះថាក្នុងឆ្នាំនេះនឹងមានភ្លៀងធ្លាក់ល្អនាងចូលធ្វើសន្ទុងក្នុងទីទួលចុះក្នុងឆ្នាំនេះភ្លៀងពុំល្អនាងចូលធ្វើនៅសន្ទុងក្នុងទីទំនាបតែម្យ៉ាងចុះស្រូវដែលពួកជនដ៏សេះធ្វើឲ្យរមែងវិនិច្ឆ័យទៅដោយទឹកខ្លះដោយមិនមានទឹកខ្លះចំណែកសន្ទុងរបស់នាងកុលធីតានោះរមែងបរិបូរណ៍ក្រៃលែងនាងយក្ខិនីចាប់ផ្ដើមតាំងសាលាកភ័ណ្ឌគ្រានោះពួកជនទាំងឡាយដ៏សេះនាំគ្នាសួរនាងកុលធីតាថាណែនាងសន្ទុងដែលនាងធ្វើឲ្យរមែងមិនវិនិច្ឆ័យដោយទឹកក្រៃពេករមែងមិនវិនិច្ឆ័យដោយទឹកតិចនាងដឹងនៅភាវៈនៃឆ្នាំមានភ្លៀងល្អនិងឆ្នាំមានភ្លៀងមិនល្អហើយទៅធ្វើនៅការងារឬនាងប្រាប់ថានាងយក្ខិនីជាសម្លាញ់របស់ខ្ញុំប្រាប់នៅភាវៈនៃឆ្នាំមានភ្លៀងល្អនិងឆ្នាំមានភ្លៀងមិនល្អដល់ខ្ញុំខ្ញុំធ្វើសន្ទុងទាំងឡាយក្នុងទីទួលនិងទីទំនាបតាមពាក្យរបស់យក្ខិនីនោះព្រោះហេតុនោះទើបសន្ទុងរបស់ខ្ញុំសម្រេចបានបរិបូរណ៍ពួកអ្នកទាំងឡាយមិនឃើញនៅភោជនទាំងឡាយមានបបរនិងបាយជាដើមដល់ខ្ញុំឲ្យគេនាំទៅអំពីផ្ទះរបស់ខ្ញុំដើម្បីនាងអស់កាលជានិច្ចទេឬវត្ថុទាំងឡាយមានបបរនិងបាយជាដើមនោះគឺខ្ញុំនាំទៅដើម្បីនាងយក្ខិនីនោះសូម្បីអ្នកទាំងពួងក៏ចូលនាំភោជនទាំងឡាយមានបបរនិងបាយដ៏ថ្មីថ្មោងជាដើមទៅដើម្បីនាងយក្ខិនីនោះខ្លះចុះនាងយក្ខិនីនោះក៏នឹងប្រមាលមើលនៅការងារទាំងឡាយរបស់យើងរាល់គ្នាគ្រានោះពួកជនដែលនៅក្នុងក្រុងទាំងមូលនៅគ្នាធ្វើសក្ការៈបូជាដល់នាងយក្ខិនីនោះចាប់ផ្ដើមអំពីនោះមកនាងយក្ខិនីនោះក៏ប្រមាលមើលនៅការងារទាំងឡាយរបស់ជនទាំងពួងជាស្ត្រីដល់ហើយនៅភាវៈជាអ្នកថ្កើងដោយលៀបជាស្ត្រីមានបរិវារច្រើនក្នុងកាលតមកនាងយក្ខិនីនោះតាំងផ្ដើមនៅសាលាកភ័ណ្ឌ8កន្លែងសាលាកភ័ណ្ឌនោះជនទាំងឡាយបាននាំគ្នាធ្វើតតមកដល់សព្វថ្ងៃនេះរឿងការកើតនៃនាងកាលយក្ខិនីចប់។